បាទរដ្ឋសេនជនជាទីគោរពរដ្ឋបាលរាជធានីភ្នំពេញកិត្តគូយ៉ាងម៉ត់ចត់ទៅលើការពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះដែលនឹងឈានចូលមកដល់នៅថ្ងៃទី13ខាងមុខនេះគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញបានបើកកិច្ចប្រជុំជាថ្មីមួយទៀតនៅព្រឹកថ្ងៃទី10មេសានេះបន្ទាប់ពីកិច្ចប្រជុំលើកទី1បានធ្វើឡើងនាព្រឹកថ្ងៃទី9មេសាឆ្នាំ2024ដើម្បីបន្តត្រួតពិនិត្យវឌ្ឍនភាពលើការងារសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2024ដែលនឹងចូលមកដល់នាពេលឆាប់ៗខាងមុខនេះឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងជាប្រធានគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញដែលអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំនេះបានថ្លែងថាការពង្រឹងសន្តិសុខស្ដាប់ធ្នាប់របៀបរៀបរយសាធារណៈក្នុងរាជធានីភ្នំពេញនៅឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិជាកិច្ចការអធិភាពក្នុងនោះឯកឧត្តមអភិបាលបានធ្វើការណែនាំដល់គណៈបញ្ជាការឯកភាពខណ្ឌទាំង14ក៏ដូចកម្លាំងសមត្ថកិច្ចជំនាញត្រូវយកចិត្តទុកដាក់លើការល្បាតរត់ពិនិត្យអាវុធជាតួការត្រួតពិនិត្យចិត្តអកលនិងអប់រំណែនាំដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់ខ្លួនអមានការប្រុងប្រយ័ត្ននិងបង្ការគ្រោះអគ្គិភ័យបើយើងមានការធ្វើប្រហែសអាចដល់អភិបាលបន្តថាភ្លើងឆេះស្រួលតែពន្លត់ភ្លើងវាលំបាកដូច្នេះយើងត្រូវយកចិត្តទុកដាក់បង្ការជាមុនពីគ្រោះអគ្គិភ័យកុំឲ្យកើតមាននៅពេលអាកាសធាតុកំពុងក្តៅខ្លាំងត្រូវនឹងរដូវចូលឆ្នាំថ្មីថែមទៀតអាចដល់ឃុំស្រេងក៏បានជំរុញឲ្យអាជ្ញាធរខណ្ឌត្រូវបន្តយកចិត្តទុកដាក់ដោះស្រាយរឿងណាដែលកើតឡើងឲ្យទាន់ពេលព្រោះរឿងតូចមួយអាចខ្លាច់ជាអគ្គិភ័យបាននិងប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមអាចដំមានចន្ទយដានិងអាចដំកើតឆែអភិបាលរងរាជធានីភ្នំពេញដែលទទួលការងារសន្តិសុខសណ្ដាប់ធ្នាប់បានលើកឡើងថាពាក់ព័ន្ធនឹងសង្គ្រាមឆ្នាំនេះយើងបានយកចំណុចខ្ពស់ចាប់ពីថ្ងៃទី12ដល់ថ្ងៃទី17មេសាមុននឹងក្រោយបុណ្យចូលឆ្នាំសង្គ្រាមឆ្នាំនេះមានលក្ខណៈផុសផុលជាងរាល់ឆ្នាំទាំងថ្នាក់រាជធានីភ្នំពេញថ្នាក់ខណ្ឌសង្កាត់សាលារៀនតាមវត្តអារាមក៏ដូចតាមក្រុមហ៊ុនឯកជននានាដោយមានការរៀបចំផែនការយ៉ាងម៉ត់ចត់រួមទាំងការពង្រឹងសន្តិសុខនៅតាមទីតាំងសប្បាយភាពនានាពិសេសនៅរមណីយដ្ឋានវត្តភ្នំការបង្កើតទីបញ្ជាការស្រាលតាមទីតាំងសប្បាយភាពឯកឧត្តមអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យមានការធ្វើការរួមគ្នាដោយបែងចែកកម្លាំងល្បាតទាំងថ្ងៃទាំងយប់ដើម្បីធានាថាពិធីបុណ្យចូលឆ្នាំថ្មីនេះប្រព្រឹត្តទៅប្រកបដោយភាពសប្បាយរីករាយឈានទៅដណ្ដើមយកជ័យលាភីលើការរៀបចំសង្គ្រាមបានល្អនិងមានសណ្ដាប់ធ្នាប់ល្អសូមបញ្ជាក់ថាដើម្បីទទួលអំណរទេវតាឆ្នាំថ្មីនិងសង្គ្រាមវត្តភ្នំរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំតុបតែងលម្អអំពូលភ្លើងចម្រុះពណ៌តុងលវិលាកន្លែងលេងល្បែងប្រជាប្រិយមានទាញប្រវត្តិចៅឈូងបោះអង្គញ់លក្ខណ្ឌសាញ់ជាដើមនេះជាឆ្នាំទី1អាណត្តិទី7ដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីដែលកម្ពុជាទទួលបានសុខសន្តិភាពនិងមានការអភិវឌ្ឍលើគ្រប់វិស័យប្រជាពលរដ្ឋរស់នៅប្រកបដោយភាពសុខសាន្ត